ប្រិយមិត្តពុកម៉ែបងប្អូនជាទីមេត្រីបរិះម្នាក់ពាក់ព័ន្ធនឹងករណីកិច្ចកម្មទៅលើក្មេងប្រុសម្នាក់ត្រូវបានចាប់ខ្លួនបាទមកកាលពីថ្ងៃទី13ខែកញ្ញាវេលាម៉ោង1:00កំឡុងសម្បត្តិការិយាទទួលបានដំណឹងអំពីករណីឃើញសាកសពរបស់ក្មេងប្រុសម្នាក់នៅក្នុងឃុំកំពង់អបស្រុកបញ្ញាលឺខេត្តគ ند ាលការស្លាប់នេះត្រូវបានរាយការថាករណីអត្តឃាតបាទ បអង្គភាពការពីគណៈបានទទួលតំណែងអំពីករណីនេះមកក្រមការងារស៊ើបអង្កេតប័ត្រល្មើសខិតកម្ម HIT និងក្រមការងារបច្ចេកទេស SST ហើយបានចូលរួមក្នុងការស៊ើបអង្កេតនិងពិនិត្យកន្លែងកើតហេតុដោយមានកិច្ចសហប្រតិបត្តិការជាមួយនឹងក្រសួងមហាផ្ទៃនិងស្នងការដ្ឋាននគរបាលខេត្តកណ្ដាលមកការពិនិត្យ ការសាវរិតទៅលើសាកសពបានបំភ្លឺថាស្ថានភាពជំងឺការស្លាប់របស់ក្មេងប្រុសគឺគួរឲ្យសង្ស័យនិងអាចជាអំពើឃាតកម្មបាទបាក់កុលនិងសហសិយមួយចំនួនត្រូវបានកំឡាំងសមត្ថកិច្ចសួរនាំនៅថ្ងៃទី14ខែកញ្ញានៅវេលាម៉ោង4ល្ងាចបុរសអាយុ29ឆ្នាំម្នាក់ត្រូវបានកំឡាំងសមត្ថកិច្ចនាំខ្លួនទៅធ្វើការសាកសួរចម្លើយបំភ្លឺអំពីការស្លាប់នេះ បាទនៅពេលដែលប្រជុំជាមួយនឹងភូស្ដាងបច្ចេកទេសជាច្រើនដែលមន្ត្រីជំនាញបានលើកឡើងបរិបទនេះបានសារភាពអំពីសកម្មភាពសំឡាប់ទៅលើក្មេងប្រុសរងគ្រោះបាទបរិបទនេះនឹងត្រូវបានបញ្ជូនទៅសាលាដំបងខេត្តកណ្ដាលដើម្បីធ្វើកម្មតន្តีទោសអំពីបົດគិតកម្មកឹកទុកជាមុនបាទបានអញ្ចឹងអា កិច្ចកម្មសម្រាប់ក្មេងប្រុសនៅខេត្តកណ្ដាលបាទការពីពេលកន្លងទៅគឺពេលនេះគឺបានចាប់បានកិត្តកតហើយបាទបាទអរគុណសម្រាប់ការតាមដានទស្សនាប្រិមត្តពុកម៉ែបងប្អូនទូទាំងលោកតាទាំងអតសូមជួយចុច subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆាណែលរបស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា